ជម្រាបសួរអស់លោកលោកស្រីនិងកញ្ញាទីទីគោរពនឹងជាទីរាប់អានបាននៅថ្ងៃនេះ KSR ឆ្នៃយើងខ្ញុំសូមជូននៅរឿងមួយដែលមានចំណងជើងថាឆ្អឹងនៅក្នុងបំពង់កដូច្នេះតើមានអត្តន័យយ៉ាងណាខ្លះសូមគោរពអញ្ជើញពួកម៉ែបងប្អូនតាមដានស្ដាប់ជាមួយ KSR ឆ្នៃយើងខ្ញុំដូចតទៅកាលពីព្រេងនាយមានចចកកំជិលមួយក្បាលរស់នៅក្នុងព្រៃជ្រៅមួយនៅជិតកន្លែងដែលចចកនោះរស់នៅគឺមានស្រះទឹកមួយហើយចចកកំជិលតែងតែស្វែងរកចំណីជារឿយៗនៅម្ដុំស្រះទឹកនោះថ្ងៃមួយចចកកំជិលកំពុងអង្គុយក្បែរស្រះទឹកនោះហើយបានគិតថាតើនឹងមានអ្វីសម្រាប់ឆីនៅថ្ងៃនេះរំពេចមួយចចកកំជិលបានប្រទះឃើញសត្វគោងាប់មួយក្បាលយ៉ាងធំដែលធ្វើឲ្យចចកទប់ទឹកមាត់មិនបានចចកបាននិយាយឡើងថាតើនោះគឺជាលៀបសំណាងរបស់អញមែនឬទេឥឡូវនេះអញនឹងឆីវាឲ្យណានៃម្ដងបន្ទាប់រៀបរាប់នឹងដាក់មាត់ឆីទៅហើយចចកចាប់ផ្ដើមមានគំនិតមួយថាអូប្រសិនបើមានសត្វដតីមកតាមនេះហើយសុំអញចែកជាពីរនោះនោះអញប្រកាសជាឆីមិនឆ្អែតនោះទេបន្ទាប់មកចចកកំជិលបានឆីសត្វគោនោះយ៉ាងលឿនលាន់លឺសូក្រឹបក្រឹបក្រឹបដោយសារការលប់លុនខ្លាចគេដណ្ដើមចំណីនេះហើយបានធ្វើឲ្យចចកស្លាក់ឆ្អឹងជាប់នៅនឹងបំពង់កចចកបានយំយ៉ាងខ្លាំងលឺសូអុកអែកអុកអែកគួរឲ្យអាណិតណាស់វាបានព្យាយាមយកឆ្អឹងនោះចេញពីមាត់របស់វាហើយព្យាយាមចាប់ឆ្អឹងនោះមកក្រៅយ៉ាងណាក៏មិនបានការដែរបន្ទាប់ពីចចកបានព្យាយាមក្អកឲ្យឆ្អឹងចេញមកក្រៅក៏នៅតែមិនចេញអូហូឆ្អឹងនោះបានធ្វើឲ្យចចកកំជិលឈឺបំពង់កយ៉ាងខ្លាំងភ្លាមៗនោះចចកកំជិលបាននឹកឃើញថាមានសត្វក្រៀលមួយក្បាលរស់នៅជិតមាត់ទន្លេចចកកំជិលក៏បានរត់ទៅរកជំនួយពីសត្វក្រៀលហើយបាននិយាយសុំអង្វរកសត្វក្រៀលថាឱសំឡាញ់ក្រៀលរបស់ខ្ញុំអើយឥឡូវមានឆ្អឹងមួយនៅក្នុងបំពង់ករបស់ខ្ញុំសូមជួយខ្ញុំផងប្រសិនបើអ្នកអាចជួយយកឆ្អឹងចេញមកក្រៅបានដោយចម្ពោះដ៏វែងរបស់អ្នកនោះខ្ញុំនឹងមានរង្វាន់ឲ្យអ្នកដោយសត្វក្រៀលមានចិត្តអាណិតដល់ចចកក៏បានយល់ព្រមជួយហើយបានយកចម្ពោះរបស់ខ្លួនដាក់ចូលទៅក្នុងមាត់ចចកហើយក៏បានចឹកយកឆ្អឹងចេញមកក្រៅបន្ទាប់មកចចកបានពន្លឺសំឡេងថាអូហូវាពិតជាធូរស្បើយមែនហើយសត្វក្រៀលបានសួរទៅកាន់ចចកថាតើរង្វាន់របស់ខ្ញុំនៅឯណាចចកឆ្លើយថាតើជារង្វាន់អ្វីអ្នកបានសន្យាថានឹងឲ្យរង្វាន់មកខ្ញុំប្រសិនបើខ្ញុំអាចយកឆ្អឹងចេញពីបំពង់ករបស់អ្នកបានសត្វក្រៀលបានតបយ៉ាងសុភាពអាហាតើនោះមិនមែនជារង្វាន់ទេឬដែលអ្នកបានដាក់ក្បាលចូលទៅក្នុងមាត់របស់ខ្ញុំហើយតែអ្នកនៅតែមានជីវិតរស់ចចកអកតញ្ញូបានតបទៅសត្វក្រៀលហើយក៏បានចេញទៅឆ្ងាយបាត់ទៅសត្វក្រៀលមានអារម្មណ៍ថាមិនអាចតទល់នឹងចចកបានហើយក៏បានធ្វើការសម្រេចចិត្តថានឹងមិនជួយពពួកសត្វអកតញ្ញូទាំងនោះនៅពេលអនាគតទៀតនោះឡើយបាទបើសិនជាអ្នកចង់ជួយនរណាម្នាក់ដើម្បីទទួលបានផលតបស្នងមកវិញអ្នកគួរតែគិតពិចារណាឲ្យបានច្បាស់លាស់មុននឹងជួយអ្នកដទៃព
ុន្តែការជួយអ្នកដទៃដើម្បីទទួលបានផលនោះមិនមែនជាការជួយដោយស្មោះត្រង់ពីចិត្តនោះទេបាទពុកម៉ែបងប្អូនខ្ញុំបាទសូមបញ្ចប់អត្ថបទរឿងឆ្អឹងនៅក្នុងបពង្គលសូមបញ្ចប់ត្រង់តែប៉ុណ្ណេះសិនសូមអរគុណរកការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសខុសឆ្គងដែលធ្វើការអធិប្បាយទៅមានភាពល្អល្អដល់ប្រការណាមួយខ្ញុំបាទសូមអរគុណសូមគោរពលា